តកម្ម LD តែងតំណមួយជូននៅទស្សនវិជ្ជារស់រវើកអាចុអាគ្រឿងមិនទៅណាអានៅវាចូលធ្វើការមុនម៉ោងបងជំរាបសួរបងបាទជំរាបសួរបងសង្ឃាគ្នាមែនបាទដោយទេវតាចាស់មកវិធានលេងអញ្ចឹងសំនឹងបងស្រីស្គមរៀងស្វែលកពូសាឡាអាព្រមមួយឈុនពិតពិតជាគូស្នេហ៍ឆារយៈមែនបងក៏បានដូចពួកពួកផ្សេងវិញបងគឺជាគូព្រេងដែលមិនចេះបានការទុកថាត្រូវតែសំគ្នាចិត្តខាត់អញកោតវាលុយ 5,000 សោះនោះវាក្បត់នឹងសតិសម្បញ្ញៈរបស់វាសំមែនបងបងមិនជឿបងអាចសួរពីអ្នកនោះបានបងសំគ្នាមើលសំសំណាស់និយាយអញ្ចឹងបងមកពីបរទេសមិនមែនទេខ្ញុំបាទអ្នកសុំទៀនសុំទៀនគេគេរោទីពីតូចទៅធំធ្វើបានគេហៅថារោទីហើយពួកឯងសុំទៀនតេតតេតនោះកាលណាបានមានខ្ញុំគិតថាបាយហើយនឹងគិតសំបងម្នាក់អមើលធ្វើទៅវិញកំពូអ្នកសុំទៀនប្រម៉ូសិនពិសេសប្រម៉ូសិនពិសេសពួកម៉ែបងប្អូនជូនយើងខ្ញុំបោកកៅអៅចាប់ពី5កំភ្លែឡើងទៅនឹងមានការព្រីជូនកៅអៅរួមដំណេកជាមួយនឹងបុគ្គលិកខ្ញុំចំនួន1យប់ដែលអត់គិតថ្លៃប្រមាណកាហ្វេបបាមួយយប់បងចាំញ៉ាំគួតចាំញ៉ាំគួតចាំញ៉ាំគួតថ្នាក់ចរាចរណ៍អូនអត់អីទេម្ចាស់អត់អីណែអីអត់អីអូនឲ្យសុំ 5,000 មកអូនឃើញគេនោះបាច់ក្លាហោឈាមប៉ុណ្ណឹងឯងមកសុំលុយទៀតម៉ែខ្ញុំថាសុំឲ្យអត់ទីនឹងចប់ពួកឯងមើលអីអាមើលស្រីអាស្រីស្នេហ៍របស់អញមើលម្ចាស់ជីវិតរបស់ខ្ញុំបាទម្ចាស់ជីវិតឲ្យពីកៅកាពីម្សិលមិញបានអីក៏ងាយម្លេះមកវាហាច់ដែរហ្នឹងអញ្ចឹងបានប្រុសវាងាយដែរហូចចុះឲ្យមកមើលអីដែរអញមកមើលប្អូនស្រីអញអើឲ្យទៅមើលប្អូនឯងមិនទៅមើលតែមកងប់មើលអីហ្នឹងពីរនាក់ដែរថាហាច់ហ្នឹងជាប្អូនស្រីអញកលែងសត្វជាអញ្ចឹងលងៀមហ្នឹងឯងអីតិចមិនមែនមកកលែងតកសត្វតិចឯងធ្វើតកហ្នឹងឡងគៀកម៉េះបងអាយឈប់ឯងខ្មោចឡងអាយខ្មោចឡងខ្មោចឯងធ្វើទៅអាយរត់ទៅដល់ណាក៏ខ្មោចវានៅតឡងហ្នឹងប្រែកដល់ម៉េចមើលលោជាមនុស្សអត់បានការហើយស្លូតជួយចិត្តដើរសុំទានគេតែមនុស្សចាំទៀតអានេះសុំទានអាសុំទានប្រតិកម្មតែងតំណមួយជូននៅទស្សនវិជ្ជារស់រវើកពីរងាប់ដោយកាមចង់ពីអូយសាធុសាធុសាធុលោកមើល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 មកស្អីអាកញ្ចះឃើញទេឃើញខ្ចីអាខ្វិនធ្វើដំណើរដើរតាមផ្លូវគ្រប់ទីកន្លែងនេះមកអាកញ្ចះឯងពឹងអាកញ្ចះអញឲ្យដើរទៅជាមួយទៅហើយមិនបានដើរមកដល់ផ្ទះនោះអីប្រព័ន្ធមកម៉េចអាតប៉ែមឿនអាណាពឹងអាណាគ្នាថោកដូចគ្នាអើថោកដូចគ្នាហ្នឹងឯងហ្នឹងមានណាថោកគ្មានណាថ្លៃទេច្បាយកុំបាញ់បាក់ខ្ញុំទៅពីអី
មែននឹងអ៊ំឲ្យពួកយើងទៅពីរនាក់ត្រូវពឹងឲ្យទៅវិញទៅមកឥឡូវបើឯងពឹងពួកម៉ាក់សម្លាញ់ស្លាប់រស់ជាមួយគ្នាហើយចាប់ពីថ្ងៃហ្នឹងទៅឯងទៅស៊ីបាយជាមួយមិត្តភក្តិឯងចុះអារុកមួយជីវិតពីរឯងនឹងពឹងអាខ្វិនស៊ីបាយអាខ្វិនទៅឯងកុំស៊ីបាយអញអញសើចបាយអញជះឲ្យមន់ស៊ីអញជះឲ្យឆ្កែទៀតអាខ្វិនអាខ្វិនអីគិតមិនទៀតគិតអីអារុកអត់បាយរងថ្ងៃទៅហើយវត្តរឿងពិតក្នុងលោករឿងទុករឿងសោករឿងរ៉ាវក្នុងលោកនៅលើផែនដីពីអ្នកបងប្អូនមិនដែលស្រមៃថាបានឆ្លងមកដល់គុំថ្មីជីវិតជួបភ័យជួបភាពរីករាយខ្វាក់ជួបស្នេហ៍ជីវិតប្រែប្រួលរស់នៅមិនស្រួលវណ្ណៈស្នេហ៍ឈួលគេតាមដន់ទីខ្ញុំខ្វាន់វាខ្វាក់មិនដែលចោកមីតែពេលនេះគេពងរត់វាឲ្យយើងវេទនាព្រួងតាស្នេហ៍ពួកយើងគ្មានថ្ងៃបាំងចិត្តចិត្តឡើយសុំត្រឹមតែសុខគឺគ្រប់គ្រាន់ហើយមិនមានបំណងចង់បាននេះឡើយក្រុមសើមក៏ដោយក៏យើងរស់បានពីការតែរួមតែបែងដូចមាននៅលៀនចិត្តនៅចង់ឈាមស្រោវាអស់ស្រីតែត្រឹមខោចិត្តបងសំនឹងថ្លៃទឹកណែបងស្រក់ធ្លាក់ចុះដល់ដីគុំសងខំអីព្រួងយើងពីកាជួបស្នេហ៍ជីវិតប្រែប្រួលរស់នៅមិនស្រួលវណ្ណៈស្នេហ៍ឈួលគេតាមដន់ទីខ្ញុំខ្វាន់វាខ្វាក់មិនដែលចោលគ្នាតែពេលនេះគេពងរត់វាឲ្យយើងវេទនាព្រួងតែស្នេហ៍ពួកយើងគ្មានថ្ងៃបាំងចិត្តឡើយសុំត្រឹមតែសុខគឺគ្រប់គ្រាន់
មិនមានបំណងចង់បាននេះឡើយក្រំសើមក៏ដោយក៏យើងរស់បានពីកាតែរួមតែបែងដូងបែងដូងនៅឃ្លានចិត្តនៅចង់ឈានស្រោវាអោបស្រីតែត្រឹមខោចិត្តបងសំនឹងថ្លៃទឹកណែបងស្រក់ធាក់ចុះដល់ដីកុំសងកុំអីព្រួងយើងពីកា